សូមក្រុមនឹងជម្រាបសួរប្រិយមិត្តដែលចុះចិត្តនៅវិស័យកីឡាគុនខ្មែរបន្ទាប់ពីបងប្អូនបានទទូចបាទសួរតើកែវរំចង់ប្រកួតពេលណាបាទពេលនោះខ្ញុំក៏ឆ្លើយតបទៅវិញថាបាទកែវរំចង់មិនធាន់មានឈ្មោះប្រកួតទេហើយបើតាមការប្រកាសរបស់កែវរំចង់គឺគាត់នឹងមិនប្រកួតជាមួយខ្មែរទេបាទហើយມື້ນີ້បន្តិចបើតាម account Facebook លោកគ្រូវិរៈដែលយើងទទួលស្គាល់ថាជាម្ចាស់ កៅតាលោកគ្រូក្បាច់គុណល្បុកកតោក៏ដូចជាយុទ្ធគុណខំក៏បានបង្ហោះនៅលើក#" Facebook គាត់ដោយដាក់ hashtager ថានឹងជួបគ្នាម្ដងទៀតជាលើកទី2បាទក្នុងនោះគាត់ដាក់រូបជាមួយកែវរំចង់បាទអញ្ចឹងកែវរំចង់បន្ទាប់ពីមិនបានឡើងសង្វៀនប្រកួតបាទគាត់ក៏មានភារកិច្ចជួបថត់គុណបាទថត់ខ្សែភៀបយន្តខ្មែរ បាទមិនដឹងថាគាត់ជាតួអីទេបាទប៉ុន្តែជាតួទៅគឺកែវរំចង់ដឹងទៅតួខាងໄວហើយបងប្អូនបាទហើយគាត់នឹងធ្វើការថតបាទខ្សែភាពយន្តខ្មែរឆ្នាំធំមួយជាមួយលោកគ្រូបាទវីរៈដែលឈ្មោះគាត់ពេញគឺឈនច័ន្ទវីរៈបងប្អូនផែធ្លាប់បានឃើញហើយបាទវីដេអូកែវរំចង់ធ្លាប់បានថតជាមួយគាត់ម្ដងរួចមកហើយបាទឥឡូវនេះគាត់ត្រៀមចាញ់ជាខ្សែភាពយន្តឆ្នាំធំបាទជាលើកទី2ដែលខ្សែភាពយន្តនោះ ໃນរឿងមានចំណងជើងថាមិត្តក្របីបាទមិត្តក្របីអញ្ចឹងបងប្អូនកុំភ្លេចជួយគាំទ្រស្នាដៃកូនខ្មែរយើងផងបាទគាំទ្រទៅរបស់គេពេកខ្មែរយើងពេលខ្លះក៏ធ្វើបានដែរបើទោះបីជាយើងមិនទាន់ល្អឥតខកដូចគេក៏យើងឈានទៅដំណាក់កាលមួយទៅដំណាក់កាលមួយយើងនឹងឈានទៅដល់ភាពបាទជោគជ័យໃນខ្សែភាពយន្ត អ្វីដែល admin ចង់តទូចនោះគឺយើងត្រូវតែចូលរួមក៏ដូចជាគ្រប់គ្រងបងប្អូនណាចូលរួមក្នុងគ្រប់គ្រងនៅខ្សែភិបជនរបស់ខ្មែរយើងផងបើយើងមិនគ្រប់គ្រងទេបានអ្នកណាមកគ្រប់គ្រងទៀតអញ្ចឹងកំភ្លេចបាទកែវរុងចំងនេះជារូបគាត់កានិខ្មៃបងប្អូន admin search នៅក្នុង account គាត់ឃើញមួយស្លឹកមួយវិញទៀតចង់បញ្ចប់នៃវីដេអូមួយនេះ admin នឹងដាក់ការប្រកួតចុងក្រោយរបស់កែវរុងចំង បាទការប្រកួតចុងក្រោយនេះមិនមែនបានន័យថាគាត់ឈប់ប្រកួតទេបងប្អូនចង់និយាយថាការប្រកួតរបស់គាត់ដែលគាត់តាំងពីពីពេលមុនមកមិនទាន់ឡើងសង្វៀនបាទគឺគាត់ប៉ះជាមួយនឹងកីឡាករថៃក្រុងចាក់បាទកីឡាករថៃក្រុងចាក់នេះបាទគេស៊ីទាំងកែវរំចង់បាទគេស្មើរឿងសុភ័ណ្ឌគេឈ្នះអែមលែងលីបាទគឺល្អមែនតើកីឡាករថៃនេះហើយគេជាម្ចាស់ខ្សែក្រវាត់3ខ្សែផងដែរបងប្អូនអញ្ចឹងបាទកុំភ្លេចជួយគាំទ្រកែវរំចង់ផងបងប្អូន ជាពិសេសនោះគឺយើងគ្រប់គ្រងនៅខ្សែភៀបយន្តបាទខ្សែភៀបយន្តរបស់ខ្មែរព្រោះបាទលោកគ្រូវីរៈគាត់ចេញខ្សែភៀបយន្តមួយខ្សែមួយខ្សែគឺគឺល្អមើលបងប្អូនបាទព្រោះគាត់អាចនិយាយបានថាជាបុគ្គលមរូកដែលឆ្នាំហើយល្បីហើយគាត់ក៏មានទេពកុសលច្បាស់ខាងក្បាច់គុនលំបកតោក៏ដូចជាយុទ្ធគុនខមបាទអញ្ចឹងចុងបញ្ចប់នៃវីដេអូបាទខ្ញុំបាននឹងដាក់ Play ឲ្យបងប្អូនបានមើល ការប្រកួតរបស់កែវរំចង់ជាមួយនឹងក ලා ករថៃបាទបើតោះបីជាប្រកួតនោះកែវរំចង់ធ្វើមិនបានល្អបាទប៉ុន្តែគាត់គេហៅថាប្រឹងអស់ពីសមត្ថភាពហើយធ្វើមិនបានល្អនេះបានន័យថាគឺគាត់ប្រកួតចាញ់ប៉ុន្តែយើងមើលនៃការប្រកួតរបស់គាត់គឺបាទកែវរំចង់គាត់ជាមនុស្សមួយដែលហៅថាវាយងប់ចោលនៅលើសង្វៀនបាទបាទអញ្ចឹងបើតាម account លោកគ្រូវីរៈគាត់បានចសេនៅលើបាទគេហៅថាទព្វាវាសុំប្រកួតថា បាក់គ្នាជាលើកទី2ក្នុងខ្សែភិបជនខ្មែរខ្នាតធំនៅក្នុងរឿងមិត្តក្របីផលិតកម្មអាឋានភិបជនរងចាំតាមដានទាំងអស់គ្នាបាទនេះគឺជា account របស់លោកគ្រូវីរៈដែលគាត់បានប្រសេនៅលើគេហទំព័ររបស់គាត់អញ្ចឹងសម្រាប់ admin ដល់តែគ្រប់គ្រងហើយបាទព្រោះជាខ្សែភិបជនខ្មែរអ្វីដែលកាន់តែពិសេសគឺបាទក្រុមការថតរបស់លោកគ្រូវីរៈតែងតែរំលឹកនៅវត្តពធខ្មែរ តែងតែรมลิดនៅក្របាច់គុណបុរាណខ្មែរមានទាំងរបបកតោមានទាំងយុទ្ធគុណខមបាទហើយមួយទៀតក៏សូមអរគុណដល់លោកគ្រូវីរៈដែលបានកើហៅថាជួយលើកស្ទួយវិស័យកលាកុនខ្មែរតាមរយៈការយកអ្នកប្រដាល់បាទទៅចូលរួមសម្ដែងនៅក្នុងនោះផងដែរអញ្ចឹងគឺល្អមែនទែនបាទលោកគ្រូអញ្ចឹងជួនពោឲ្យខ្សែប្រជាជនរបស់លោកគ្រូតែងតែឲ្យមានភាពកើហៅថាល្បបីលបាយហើយនឹងទទួលបានជោគជ័យបាទនៅក្នុងថ្ងៃខាងមុខនេះសូមឲ្យកើហៅថា ខ្សែភៀបយូនកាន់តែមានភៀបជោគជ័យល្បៃលបាយក៏ដូចជាមានការផលិតនៅភៀបយូនថ្មីថ្មីបន្តបន្តទៀតបាទបងប្អូនប្រហែលជាស្គាល់ធនវិរៈពណ៌ហើយបាទធនវិរៈពណ៌ក៏ធ្លាប់ចូលរួមសម្ដែងជាមួយលោកគ្រូវិរៈដែរធនវិរៈពណ៌ជាម្ចាស់ខ្សែក្បាត់មួយខ្សែដែរហើយប្រគួតមួយរយៈចុងក្រោយរបស់វិរៈពណ៌គឺអត់ដែរចាញ់ទេបាទអត់ដែរចាញ់ទេហើយប្រគួតចុងក្រោយរបស់ធនវិរៈពណ៌គឺព្រួលដៃគូឲ្យសន្លប់បាទ អញ្ចឹងនៅក្នុងឃ្លីបវីដេអូមួយនេះគ្រាន់តែចង់ចែករំលែកបាទក៏ដូចជាស្នើសុំអពីវនិយឲ្យបងប្អូនជួយគាំទ្រនៅខ្សែភិបជនខ្មែរដែលជាខ្សែភិបជនដ៏ល្អមួយដែលរំលឹកបាទទាំងក្បាច់គុណបុរាណខ្មែរទាំងល្បុកកតោទាំងយុទ្ធគុណខ ோம் បាទក៏ដូចជាអឺភិបជននេះទាំងមូលបានផ្ដល់ការងារឲ្យកីឡាករគុណខ្មែរមួយចំនួនផងដែរបាទអញ្ចឹងបងប្អូនអឺនេះសង្ឃឹមថាបាទ បងប្អូននឹងជួយគ្រប់គ្រងនៅពេលដែលឃើញគេហៅថាខ្សែភិបជននេះបានផលិតរួចហើយ admin ចាំតើមើលដែរទេបាទចាំមើលគេចាក់ប្រចាំងថ្ងៃណាអីថ្ងៃណា admin នឹងចូលរួមបាទចូលរួមជាមួយបងប្អូននិយាយទៅសុំស្នាសុំតែម្ដងបងប្អូនបាទយើងចូលរួមជាមួយបងប្អូននោះខ្សែភិបជនយើងក៏ដូចជាផលិតក៏គាត់ក៏កាន់តែមានទឹកចិត្តបាទគាត់ក៏កាន់តែមានទឹកចិត្តនៅក្នុងហេតុការណ៍ផលិតបន្តបទបទៀតផងដែរបាទអញ្ចឹងជាចុងក្រោយបាទអឺខ្ញុំនឹងដាក់វីដេអូ ការប្រកួតរយៈពេលខ្លីបាទនៅការប្រកួតរបស់ក្លាកកោកែវរំចង់និងក្លាកកថៃក្រុងចាក់អញ្ចឹងសូមតាមដានទស្សនាដូចតទៅទេ